ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណអាយកាអមសាលដំបងរាជធានីភ្នំពេញបានចេញលិការកោះហៅលោកលឹងឡៃស្រីអតីតមន្ត្រីជាន់ខ្ពស់គណៈបក្សហ៊ុនសំពេចឲ្យជួយទៅបំភ្លឺពីបទបរិហាគេជាសាធារណបទប្រមាថនៅថ្ងៃទី27វិច្ឆិកាខាងមុខនេះនិងចេញលិការកោះអញ្ជើញលោកគីតិចមេធាវីតំណាងដានណាត់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យជួយទៅបំភ្លឺនៅថ្ងៃទី6វិច្ឆិកាលោកគីតិចទីមទីឲ្យលោកលឹងឡៃស្រីសងជំនួយចិត្តចំនួន500រៀលដល់ដើមបណ្ដឹងរដ្ឋបវេនីសូមរកជូនថាការប្រកាសប្តឹងនេះធ្វើឡើងក្រៅពី Facebook ឈ្មោះថាសេហាបានបញ្ចេញសម្លេងសន្ទនាឯកជនតាមទូរស័ព្ទលោកលៃស្រីនៅលោកស្រីគីរំអនៅក្នុងការសន្ទនានោះលោកលៃស្រីថ្លែងក្នុងន័យឲ្យព្រះមហាក្សត្រដាក់រាជបានឡាយប្រហោះលេខាលើច្បាប់ចំនួន4ដាក់អនុម័តដោយតំណាងរាជគណៈបកប្រជាជនកម្ពុជាក្រោយមានការបញ្ចេញសម្លេងនេះលោកលៃស្រីបានចេញមកសូមព្រះរាជទានទោសពីព្រះមហាក្សត្រនិងសូមទោសលោកហ៊ុនសែនប៉ុន្តែលោកហ៊ុនសែនបានបញ្ជាក់ថាលោកមិនអភ័យទោសឲ្យលោកលៃស្រីជាដាច់ខាតស្ថានអគ្គកុងស៊ុលខ្មែរប្រចាំទីក្រុងហូជីមិញបានជួយពលករខ្មែររងគ្រោះចំនួន9នាក់ឲ្យត្រឡប់មកកាន់ប្រទេសកម្ពុជាវិញបើតាមលិខិតរបស់ក្រសួងការបរទេសប្រចាំផ្សាយនៅថ្ងៃទី1វិច្ឆិកាពលរដ្ឋទាំងនោះមានអាយុចន្លោះពី1ឆ្នាំដល់30ឆ្នាំក្នុងនោះមានកុមារចំនួន7នាក់មកពីស្រុកកំពង់រោខេត្តស្វាយរៀងពលរដ្ឋទាំងនោះត្រូវបានអាជ្ញាធរវៀតណាមរៀបចំឲ្យស្នាក់នៅបណ្ដោះអាសន្នក្នុងមជ្ឈមណ្ឌលគាំពារសង្គមទីក្រុងហូជីមិញមុនបញ្ជូនមកកាន់ប្រទេសកម្ពុជាសូមបញ្ជាក់ថាពលករខ្មែរទាំង9នាក់បានមកដល់ប្រទេសកម្ពុជានៅថ្ងៃទី1ខែវិច្ឆិកាម្សិលមិញតាមច្រកព្រំដែនអាវុធខេត្តស្វាយរៀងដើម្បីប្រគល់ជូនអាជ្ញាធរកម្ពុជាចាត់ចែងបញ្ជូនបន្តមកស្រុកកំណើតវិញកម្ពុជាបានរកឃើញអង្គរនិងជ្រើសរើសអង្គរដើម្បីយកទៅប្រកួតប្រជែងក្នុងកម្មវិធីអង្គរល្អបំផុតរបស់ពិភពលោកប្រចាំឆ្នាំ2017នៅក្នុងទីក្រុងម៉ាកាប្រទេសចិនដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី6ដល់ថ្ងៃទី8វិច្ឆិកាអង្គរដែលនឹងត្រូវជ្រើសរើសយកទៅប្រកួតប្រជែងនៅក្នុងទីក្រុងម៉ាកាប្រទេសចិនរួមមានអង្គរក្រអូបប្រណិតនិងអង្គរក្រអូបរយៈពេល10ខែឆ្នាំ2017នេះចំនួនបានពីការលក់សម្បត្តិចូលទស្សនារមណីយដ្ឋានអង្គរមានចំនួនជាង84លានដុល្លារជាមួយនឹងភ្ញៀវទេសចរអន្តរជាតិ72លាននាក់នេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងស្ថានអង្គរចេញផ្សាយនៅថ្ងៃទី1វិច្ឆិកាបើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនកំណើនភ្ញៀវទេសចរមានចំនួន 12.5% និងប្រាក់ចំណូលការឡើង 71.5% 54%គ្រឿងក្នុងមួនជើងមួននិងគ្រឿងក្នុងជ្រូកដែលខុសគុណភាពសរុប1890គីឡូក្រាមនាំចូលតាមច្រករបៀងពីប្រទេសថៃក៏ច្បាប់ត្រូវបានកម្លាំងសមត្ថកិច្ចជំនាញរបស់យុគធាននគរបាលប្រឆាំងបទល្មើសកាលពីខែមិថុនាវិញនាំយកទៅដុតកំទេចចោលនៅក្នុងទីលានចាក់សំរាមស្ថិតនៅសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញមន្ត្រីជំនាញអះអាងថាសមត្ថកិច្ចបានស្ទាក់ចាប់បាននៅផ្លូវលេខ711ម្ដុំសំណាក់12ស្ថិតនៅសង្កាត់ទឹកល្អទី3ខណ្ឌទួលគោកនិងមួយទីតាំងទៀតនៅផ្លូវជាតិលេខ5កម្ពុជានឹងធ្វើជាម្ចាស់ផ្ទះទទួលបតិភូនៃវាយុវជនអាស៊ីអាគ្នេយ៍នៅជប៉ុនលើកទី40រយៈពេល4ថ្ងៃចាប់ពីថ្ងៃទី10ដល់ថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2017ខាងមុខនេះលោកស្រីកំលីប្រធានសមាគមនៃវាយុវជនអាស៊ីកម្ពុជាបានឲ្យដឹងថាក្នុងនាមជាម្ចាស់ផ្ទះកម្ពុជាមានឱកាសបង្ហាញបតិភូយុវជនអាស៊ីនៅជប៉ុនជាង300នាក់អំពីការអភិវឌ្ឍចម្រើនវប្បធម៌និងរបៀបរស់នៅរបស់ប្រជាពលរដ្ឋកម្ពុជាយើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងថ្ងៃប្រហ័សទី2វិច្ឆិកានេះគឺជាថ្ងៃគម្រប់ខួប100ឆ្នាំនៃសេចក្តីប្រកាសបាល់ហ្វួរដែលជាមូលដ្ឋានសំខាន់បង្ការរដ្ឋអ៊ីស្រាអែលដោយសំអាងលើសេចក្តីប្រកាសនេះហើយទើបអ៊ីស្រាអែលបានប្រកាសឯករាជ្យថ្ងៃនេះសេចក្តីប្រកាសបាល់ហ្វួរមានអាយុមួយសតវត្សទៅហើយក៏ប៉ុន្តែប្រទេសអ៊ីស្រាអែលនិងប៉ាឡេស្ទីននៅតែបែងចែកទឹកដីគ្នាមិនដាច់ហើយបាននៅកំពុងបន្តសង្គ្រាមហើយជួបគ្នារហូតមកទល់សប្តាហ៍ថ្ងៃហេណូដាំលំអិតព័ត៌មាននេះកាលពី100ឆ្នាំមុនប្រទេសអង់គ្លេសគឺជាអ្នកកាន់កាប់មើលការខុសត្រូវទៅលើតំបន់ទឹកដីដើមបូព៌ាដែលបច្ចុប្បន្ននេះគឺជាទឹកដីអ៊ីស្រាអែលនិងប៉ាឡេស្ទីនរដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក Arthur Balfour កាលពីថ្ងៃទី2វិច្ឆិកា1917បានសរសេរលិខិតមួយដែលបានគូសបញ្ជាក់ថាត្រូវបង្កើតផ្ទះជាតិមួយនៅតំបន់ប៉ាឡេស្ទីនសម្រាប់ជនជាតិយូវីសយោងតាមសេចក្តីប្រកាសនេះទើបអ៊ីស្រាអែលបានយកជាមូលដ្ឋានដ៏រឹងមាំសម្រាប់ប្រកាសឯករាជ្យបង្កើតរដ្ឋអ៊ីស្រាអែលនៅឆ្នាំ1948នៅក្នុងស្មារតីនៃសេចក្តីប្រកាសនេះគឺបានចែងយ៉ាងច្បាស់ថាការបង្កើតផ្ទះជាតិមួយសម្រាប់ជនជាតិយូវីសនោះគឺមិនត្រូវឲ្យប៉ះពាល់ទៅដល់សិទ្ធិជនស៊ីវិលរបស់ជាតិប៉ាឡេស្ទីននោះឡើយក៏ប៉ុន្តែនៅទីបំផុតប្រជាជនប៉ាឡេស្ទីនប្រមាណជាង 75,000 នាក់ត្រូវបានគេបណ្ដេញចេញហើយរហូតមកទល់នឹងពេលសប្តាហ៍នេះប៉ាឡេស្ទីននៅតែមិនទាន់មានការទទួលស្គាល់ថាជាប្រទេសជាតិមួយនៅឡើយផងនៅប្រទេសអង់គ្លេសថ្ងៃទី
ដែលបានចូលរួមក្នុងសង្គ្រាមនៅថ្ងៃទី 1 ខែមិថុនាឆ្នាំ 2023នេះនាយករដ្ឋមន្ត្រីអ៊ីស្រាអែលត្រូវបានទទួលឲ្យចូលរួមអបអរថ្ងៃខួបកំណើតប្រទេសដោយលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសធេរេសាមេលោកនាយករដ្ឋមន្ត្រីបេនជាមិននេតានយ៉ាហ៊ូបានថ្លែងថាអ៊ីស្រាអែលមិនអាចបង្កើតឡើងបានឡើយបើគ្មានការរួបរួមប្រគាក់ស្មារតីតស៊ូប្រយុទ្ធ របស់ពូជវិសនៅក្នុងសង្គ្រាមប្រមួយថ្ងៃនោះទេក៏ប៉ុន្តែនៅទីក្រុងឡុងនោះដែរលោករ៉ុបដេរិចបាល់ហ្វួរធនីគាររដ្ឋអាយុ68ឆ្នាំដែលត្រូវជាចៅទូតរបស់អតីតរដ្ឋមន្ត្រីការបរទេសអង់គ្លេសអាល់ធូបាល់ហ្វួរបានសម្ដែងក្តីសោកស្ដាយជាខ្លាំងចំពោះការអនុវត្តសេចក្តីប្រកាសបាល់ហ្វួរលោកថាវាបានប៉ះពាល់ទៅដល់ប្រជាជាតិប៉ាឡេស្ទីនចំពោះថ្នាក់ដឹកនាំប៉ាឡេស្ទីនវិញបានលើកឡើងថាប្រទេសអង់គ្លេសជំន
លោកស្រីថានៅមានទីការជាច្រើនទៀតដែលអង់គ្លេសត្រូវធ្វើមេដឹកនាំភូមិលោកស្រីអង្សានសុជីបានធ្វើដំណើរទស្សនកិច្ចទៅកាន់តំបន់រងការប៉ះទង្គិចនិងភាគខាងលិចរដ្ឋអាខិននៅថ្ងៃប្រហែលជាលើកដំបូងចាប់តាំងពីមានការវិប្រហែដែលក្រុមសកម្មប្រយុទ្ធលើជនជាតិរ៉ូហីញ៉ាដែលបង្កឱ្យមានវិបត្តិជនភាគខ្លួនយ៉ាងធ្ងន់ធ្ងរសូមបញ្ជាក់ថាលោកស្រីអង្សានសុជីមិនធ្លាប់បានទៅទស្សនកិច្ចនៅរដ្ឋអាខិនពីមុនមកទេតាំង
ประเทศเบรซิลมีแต่ประมาณประเทศกัมพูชาสระโกดาลลบบัตรจำนวนเรียกคล้ำจนช้างปีปอนสามสิบในขนมจำนวนประเทศจำนวนร้อยเก้าสิบบุญได้บานสัญญาการพิจารณาบุญประเทศแตงประมาณรวมมีเอซิปซอกซีอาร์มองอิสลังญี่ปุ่นฮอลล์ ออสเตรเลียกาตาร์และเบรซิลคือชีพประเทศอันดับบานถึงดาวประจวบประชามันจำนวนเรียกคล้ำได้บานสำหรับชีวิตมนุษย์มวยเลี้ยงใบสายเนี่ยชีวิตรอดแชมป์ โลกประเทศตะเบรุซีเวลาลิมีปูตินในทั้งไงปฏิโมวิจิกะบานบ่มเป็นตุสนาเกิดขึ้นตรงที่ต้องเตะร้องดังไปปิดเสียสารปัญหาเสรีปัญหาเตะตอนเกิดปรองเปลี่ยนในเครือเอร้องนั่งปัญหาปองรังสหประวัติการเศรษฐกิจอินโดนีเซียในเอร้องโปรเตียงปีดาสุดตั้งแต่จบตรงตอนในการปิดทางที่ต้องวาชิงตันส้มดับกาวชยาปีที่กระมุสกู กราวปีอันจึงนอกรงเตเฮรองรัสเซียมัสลมันลูกโปรตีนในตะเบรุซีบลาดิมีปูตินแต่ดักนอมคณะโปรตีนผู้ดำหุ่นบางชูปโจจ่าเกี่ยมวยสมาภิกิอิหร่องลูกโปรตีนในตะเบรย์ฮัสซานโรฮานีหนึ่งบ้านจะเริ่มตัวชูปอาเกะแมคุติประมุขศาสนาในกายชีอิตอิหร่องอาลีคาเมนีตามการอิดังในวิมินกรัมหลังเป็นโจจ่ารัสเซียอิหร่องปาชีอัด เลือบิบัตซีรีเกียรติได้โปรตีนปีกรมตรวจระบบกรงดามัสประชมตัวหนึ่งกรมอุติมไฟไพร์แต่มีตุกีจิกนองมังไอกระจอจ่าเราเลือดตุ่ตะเพียบยูทีมนุษย์โถนังไปใจกติสสมดายคันมันชอบสังคริมรำไรเป็นมวยชนะมหาวิทยาลัยซีรีสัจเรื่องมวยติดคือสถานการณ์บังกอลังโดยการกุมริมระบบรัฐบาลไม่อเมริกันประชันนั้นไปปรมพิมอันตรายจิตได้ยังปีนุเคลียร์อิหร่องจบชนะปีปอนด์อัปรัมโรบินอิหร่อง หนึ่งประมวยมหาอำนาจกู้คือสหรัฐอเมริกาตัวรัสเซียจีนอาลมองบารังอังกฤษแห่งยังมอสโกอัลโปรติกัมฟุกจูดเกาตุกเจตนานิรบกรงวาชิงตันขังสหรัฐประมาณการเศรษฐกิจไอเลอร์รัสเซียจับดามถือหอยการสร้างส่งโปรติโกนิเคลียร์พีติดนิมูนิมุยมินกำลังเพลิงมวยปนในกบฏบอลแถมเลือโปรติโกตีมวยแบบนี้ในกรงบูเชร์ไปคางทวงอิหร่อง แต่บรรดาอัลดัมนาการตั้งพิชนำปีปอนด์ระมุยหมกรัสเซียก่อชีพประเทศรัสเซียอาวุธต่ออิหร่องแต่งครองบรรณาสาปีข้างกรุงวาชิงตันขนมกรุงเตหะองได้ลูกประมุขรัสเซียก่อบ้านจูบเจียมวยโปรตีนในตะเบรย์อาเซอร์บาจานลูกอิลคัมอาลีเยฟบรรโตมกมีนโปรตีนคือจุ่มนุ่มกัมพูชาไทยพิธีรัสเซียอิหร่องอาเซอร์บาจานสุดแต่เชียร์โปรตีนสมบูรณ์เพลงนั้นอุสมันประมุขรัสเซียใบบานพิธีสักคือ กลุ่มรุ่งสองเพลย์ได้ประไว้มวยรอยจะสปีกิโลเมตรดังไปชวบอิหร่องตือหนึ่งอาเซอร์บาจานบ้านในถาชวบเบียมกหนึ่งรูซีหรือมกหนึ่งมันเพลย์ได้เออร์รบเต็มรองกลุ่มรุ่งขี้บุมรุ่งขี่อันดงเพลย์หนึ่งอุสมันในสมรสกับเขียนที่สมรสรวมระบบโปรตีนอย่างใบจิตค้างหนึ่งเหนียวตามประปอนซับไซอิหร่องกรงเตเฮร่อง บางเจ้าทหารฮัทเลคาเลือกพิธีซานในกระทรวงผิวอันยันเอาบรรดากรมหุ่นรุสีจีบุ่มเพลงเปียนดงเพลงจำนวนตอบกันเอง
នៅប្រទេសអាហ្វហ្គានីស្ថានមនុស្សយ៉ាងហោចណាស់15នាក់បាក់ត្រូវបានសម្លាប់នៅ២៥ពីរនាក់បានរងរបួសនៅក្នុងហេតុការណ៍រថយន្តដឹកទុដឹកប្រេងឥន្ធនៈបានផ្ទុះនៅក្នុងទីក្រុងឆារីកាភាគពីរជាប់នៃរដ្ឋធានីកាបុលការពីថ្ងៃពុធមិនមានការអះអាងទទួលខុសត្រូវបន្ទាន់ណាមួយចំពោះការវិប្រហារនេះទេហេតុការណ៍នេះបានកើតឡើងមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីមនុស្ស៨នាក់ត្រូវបានសម្លាប់ហើយអ្នកបំផ្ទុះក្របអត្តឃាតម្
ពលិមបានបញ្ជាក់ថាក្បាន់កំភ្លើនត្រូវបានបាញ់សម្រាប់ឬក៏ចាប់ខ្លួននៅឡានោះទេដោយសារតែនៅកន្លែងកើតហេតុមានសភាពតានតឹងហើយមនុស្សម្នាក់ត្រូវបានប្រាប់លើឆ្ងាយពីកន្លែងកើតហេតុសូមបញ្ជាក់ថាហេតុការណ៍វាប្រហែលនេះបានកើតឡើងតែមួយថ្ងៃប៉ុណ្ណោះក្រោយអំពើប្រហារកម្មក្នុងទីក្រុងញូវយ៉កកាលពីថ្ងៃអង្គារដែលជាថ្ងៃបុណ្យហាឡូវីនក្នុងហេតុការណ៍បដិជនបុគ្គលដែលសម្លាប់មនុស្សដែលបានបណ្តាលឲ្យមនុ
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តលោកអ្នកនៅបានស្ដាប់ដំបូងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលជាការរៀបចំជូនដោយបាសនប់ថ្ងៃនេះសំណប់លោកឡាអំពីចារណីការចាក់ចិញ្ចឹមពីគណៈបក1ទៅកាន់គណៈបក1ហាក់មិនសូវផលផុសទៅនឹងការអំពីវនីជាចំហក្រៅមកគឺជានាទីទស្សនវិទ្យាពិភពលោកយើងមានបអន្តរកម្មពីហេងឧត្តមជុំវិញថាតើអ៊ូបេគីស្ថានជាជំរុកភិបាលជំជីហាត់ប្រចាំនៅតំបន់អាស៊ីកណ្ដាលនាទីទស្សនវិទ្យាព័ត៌មានថ្ងៃនេះគឺការរៀបចំជូនដាក់បន្ទន់និងជុំចាប់នៃកម្មវិធីព័ត៌មានលោកអ្នកបានស្ដាប់នាទីខ្ញុំនិយាយពីភាសារបស់ឆៃហុកភេងព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃកត្រឹមថ្ងៃទី31តុលាមានតំណាងសមាជិកក្រុមប្រឹក្សាខេត្តនិងមេឃុំចៅសង្កាត់គណៈបកសង្គ្រោះជាតិសរុបចំនួន43អ្នកប៉ុណ្ណោះដែលបានសម្រេចចិត្តចាក់ចេញពីគណៈបកប្រឆាំងទៅចូលរួមជាមួយគណៈបកករណីបើទោះបីជាមានការអំពាវនាវជាចំហក្តីការនេះត្រូវបានមន្ត្រីគណៈបកប្រឆាំងចាត់ទុកថាយុទ្ធសាស្ត្របែបនេះលែងមានប្រសិទ្ធភាពទៀតហើយចំណែកអ្នកក្រុមប្រឹក្សាការនយោបាយនៅកម្ពុជាបានកត់សម្គាល់ថាចរន្តនៃការចាក់ចេញនេះហាក់មានចំនួនតិចតួចនៅឡើយបើធៀបទៅនឹងការបោះឆ្នោតមុនៗសូមស្ដាប់បានសំណាប់ដូចតទៅកាលត្រឹមថ្ងៃទី31ខែតុលាមានសមាជិកគណៈបកប្រឆាំងចំនួនតែ43អ្នកប៉ុណ្ណោះដែលបានសម្រេចចិត្តចាក់ចេញពីគណៈបកប្រឆាំងទៅចូលរួមជាមួយនឹងគណៈបកកាន់អំណាចការនេះត្រូវបានលោកសុនឆៃអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានចាត់ទុកថាมันប៉ះពាល់ទៅដល់ប្រជាប្រិយភាពរបស់គណៈបកសង្គ្រោះជាតិនោះទីហើយថាចំនួននេះនៅតែទុច្ចរិតនៅឡើយបើប្រៀបធៀបនឹងសមាជិកគណៈបកសង្គ្រោះជាតិដែលជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលជាប់ស្នាក់ថ្មីជាង5000អ្នកលោកសុនឆៃនិយាយឃើញថាស្ថានភាពសព្វថ្ងៃនេះគន់គោតែយើងប្រៀបធៀបទៅនឹងការលួងលោមទិញទឹកចិត្តសមាជិកគណៈបក្សសង្គ្រោះជាតិពីមុនពីប្រមាណឆ្នាំកន្លងទៅប៉ុន្តែពេលនេះយើងឃើញថាលើពេលដែលគណៈបក្សសង្គ្រោះជាតិមានសមាជិកក្រុមប្រឹក្សារហូតដល់ជាង5000នាក់ហើយមានឃុំចៅសង្កាត់ជាង500យើងឃើញថាដែលមានការទាក់ទាញយ៉ាងខ្លាំងខ្លាទាំងការបំផិត20ពីការរំលាយគណៈបកអីជាដើមការចេញគណៈវាស្ទើរតែមិនមានអ្វីដែលគួរឲ្យកត់សម្គាល់លោកសុចន្ទាសាស្ត្រាចារ្យផ្នែកបញ្ជាសនយោបាយស្មើទៅការចាក់ចេញរបស់ក្រុមប្រឹក្សាឃុំមកពីគណៈបកប្រចាំមួយនេះនៅមានចំនួនតិចតួចនៅឡើយហើយចំណុចមួយទៀតយើងឃើញបើយើងធ្វើការសង្កេតនៅតាមមូលដ្ឋានយើងអាចសាកសួរទៅលើម្ចាស់ឆ្នោតសាកសួរទៅលើប្រជាពលរដ្ឋពួកគាត់ថាដូចជាមិនបានឲ្យតម្លៃទៅលើអ្នកដែលចាក់ចេញពីគណៈបកប្រឆាំងទៅចូលរួមជាមួយបកកម្មណាយនេះពេលបច្ចុប្បន្ននេះទេកាលពីថ្ងៃទី22តុលាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្វាគមន៍ចំពោះការចុះចូលពីសមាជិកចុងខ្ពស់គណៈបកសង្គ្រោះជាតិរួមទាំងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកប្រឆាំងឲ្យចូលរួមជីវភាពនយោបាយជាមួយគណៈបកកាន់អំណាចដោយលោកសន្យាថានឹងរក្សាទូនាទីរបស់ពួកគេដូចដើមតាមពីនៅរបស់លោកនាយករដ្ឋមន្ត្រីគឺដោយសារតែគណៈបកប្រឆាំងនឹងត្រូវប្រឈមនឹងការរំលាយចោលនៅក្នុងពេលអនាគតដ៏ខ្លីខាងមុខនេះបដាអ្នកវិភាគនឹងមន្ត្រីគណៈបកប្រឆាំងបានចាត់ទុកថាយុទ្ធសាស្ត្របែបនេះហាក់លែងមានប្រសិទ្ធភាពទៀតហើយលោកសូចន្ទាអ្នកវិភាគនឹងជាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយមានកត្តាមួយចំនួនដែលធ្វើឲ្យសមាជិកក្រុមប្រឹក្សាឬក៏សកម្មជនរបស់បកប្រឆាំងនៅពេលបច្ចុប្បន្ននេះហាក់ដូចជា
mình sợ chỉ trả trên tràn đôi về muốn những khởi thảo tìm quý cầm lăng và phải từ lư làm khoa này các bác nào cho nam tiếp quản và cũng bơ những khởi thảo cầm lăng còn trở bạc cầm nài những bạc chẳng hạ đôi chìa và hạ hai thì nhớ khóc nhớ công an chìa cũng mùi cũng bơ kia rồi từ chân này mơ tới về ai thôi cũng có những nơi miền trình ưa từ lư bạc chẳng ở lại thì chúng ta tiếp đi chân mơ tới ai tùm nộng chìa cảm chân rồi có ra chân áp quan và bạc chẳng từ tù rộng là phụ phiền từ tù rộng là cả bằng bài những tràn được tràn xa để thử vời phục hợp chắc xa là chùm hồ rồi có cô chùm hồ nâng ảnh những thân ngọn chiến môn rồi vì dân hào thả chỉ cả xóm thân nâng cao cầm viêm cầm hại xanh xanh hai chùm mất tì bấy ai đi xa tại bạc sao rồi bác phục hợp ແລະໂຈລວມຈໍາໄດ້ຕຶ້ນຄະນະປະການອຳນາດໃນປີມົນມົນນັ້ນຄືບານຕາເຕດໍາບົງຄືໄດ້ຕົວບານຜົາປະຈາຈະຕົວນິຕິປະໄຕក្រោយពីການບັດຊ្នោតຕື້ແນ່ແດ່ໂຈລວມຈຸມຫນ່ວຍປະການອຳນາດຍໍຫະໂດຍຊິບັດຫມົກບັດງົວຄືກໍບັດສໍາເລງທີ່ສໍາຄັນທີ່ນະໂຍບາຍໃຫ້ຈຸດຫມຸຍທີ່ອາດິສາຕາຈະຣັນຈະຣັນບາຊິບໍລັດຈະຣັນໃນຍະກວມໂຕນະ ปีปัจจุบันนี้หาดูชีมันเรียรีหรือก็มันเติมตามปกติโจรมจมวยปักกันนานี่ที่ดิฉันเฮาเยอะดิฉันจะทำให้ได้ช่วยปกติหาดูชีเรียเรียมันโจรมจมวยนั้นปักกันอาจารย์สัตว์คนทั่วโดยการพิมพ์เนาะเรื่องเคยท้าคณะปักสังเกตเชิดเนื้อเวียนเก็บเรื่องมอมนะเรื่องมอมอย่างคลั่งคล้ามันหายเนี่ยหน้ามองกว่าผมพัดผมไทยหรือก็ติดจัดบ้าน ดิฉันเคยมีการต่อสัตว์อย่างคลั่งคล้าจมพวกสมาชิกคณะตั้งเกิดเชียร์ในมูลฐานได้เชียร์สมาชิกกรมประชาชนชนะจงอ้อมีจมโฮชบาร์ล้อนะจมพวกการตรวจสอบระบบรวมจมพวกเนี่ยประชาชนเอาแต่ประเด็นลูกศรอีสานเนี่ยน้องเพียกคณะปะประชาชนการวิจัยบัญชัดตกท้าการตรวจสอบสมาชิกคณะปะประชาชนโจรุ่นจมวันคณะปะการอำนาจคือเจริญกุณฑ์ทว่ามวย ลูกศรอีสานนั่งเรียไปทะเลชันเตะระบบมองพระองค์ที่เป็นอำนาจประคับประคองที่นะลึกลองเติมซ้ำบางทีนี่ยิ่งทางคณะปะจิตชนประคับประคองเบาเหมือนเช้าหรือมวยติงตึกลุยจะตามตึกลุยโดยใช้ให้ปัญหาในมองพระองค์จริงโจมองประมาณตามการเจ้าสไตล์นี้เป็นโลกเหมือนจังเป็นลึกกาเจ้าลึกหนึ่งชันเตะระบบมองพระองค์ตัวเลยทุเรียนกาโอเตียนทุเรียนกาอย่าให้ทักการติงหรือกาประคับประคอง ยังมีการประกาศนามวยเทมันลูกกล้องสาวหางมันตรัยสำหรับสำรูปในอังกฤษระบอบคณะกรรมการติการดำเนินการบัญชีนัดได้เสร็จในยุทธทรกรรมวิจัยให้กัดหาคอนเฟรนซ์การปฏิบัติยุติการจัดจังนิจยุทธ์ผ่อนหนึ่งพันหางโยบายมุ่งเข้าปัญไตก็จังจุบเรียบเช่นในขนมฉบับในขนมรัฐธรรมทุกโดยเฉพาะรัฐธรรมนุ้ยบางห้างอย่างพิเศษเพียบในขนมการโจรมในขนมชีวิตเพียบในนโยบาย จึงการจะจึงปีขณะปะมวยแต่ขณะปะมวยวิจิตรสัตว์ทางสัตว์บุคคลวิจิตรสัตว์ในการโจรมฟุตในโยบายของบุคคลนั้นตามการยุลเคยบอกก่อนให้การออกเสียงหรือการไปจบไปโจรก็วิจิตรสัตว์มวยได้สัตว์ในขนมการ ไปจบโจทย์ปูนในขนมฉบับจิวเซสฉบับปัจจุบันสื่อต่างๆเรียนในขนมจุ่มไม่ไกลโฆษณาหนังโอเคมีนเยอะอย่างปีกาไปจบโจทย์การไปจบโจทย์ไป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 โจ
ก็มองเงียนการประคับประคองก็มองเงียนการกลุ่มเรียกผมให้ว่าสัญญาการจะโจ้สัญญาการประคับประคองสัญญาหรือว่าจะไอ้มวยอันนั้นวิจิตรมวยแต่ บางเยอะไปจะเลือกใช้ฉบับคือเบียร์เบียร์เขาหนึ่งฉบับเบียร์ตรำตรึกจำโยธาในจิตการอ่อนหายแต่มองโอนมีการเสียเลือกใครวิเคราะห์ปัญหาโยบายในขนมปฏิยืนหรือวิปานตรำตรึกโดยสาธารณบองโอนในเจนมาลนึกก่อนมือคืนจงเพื่อมันตรำตรึกระบบในปะปะช่างมาดูเชื่อปะปะช่างกังมูล
ដែលតាមនយោបាយមិនត្រឹមត្រូវបាទចំណែកក្តោយក្នុងចំណោមសមាជិកដែលបានចាក់ចេញពីគណៈបកប្រឆាំងទៅចូលរួមជាមួយគណៈបកកាន់អំណាចក្នុងនោះរួមមានតំណាងរាស្ត្រម្នាក់ដែលត្រូវបានទទួលការតែងតាំងជាទីប្រឹក្សាផ្ទាល់របស់លោកយុវរដ្ឋមន្ត្រីហ៊ុនសែនក្រៅពីនោះគឺជាសមាជិកក្រុមប្រឹក្សាខេត្តម្នាក់សមាជិកក្រុមប្រឹក្សាក្រុងស្រុកចំនួន4នាក់មានគុណចៅសង្កាត់ចំនួន2នាក់ជំទប់ឬចៅសង្កាត់រងទី1ទី2ចំនួន12នាក់និងសម
ចូលចាជាងគេគឺ13នាក់នេះបើផ្អែកតាមតារាបញ្ជីឈ្មោះសមាជិកគណៈបក្សប្រជាជនដែលសុំចូលរួមជាវិភាគនយោបាយជាមួយនឹងគណៈបកកណ្ដាលអំណាចដែលត្រូវបានធ្វើតុល្យកម្មចុងក្រោយកាលពីថ្ងៃទី 31 ខែតុលាសំណួរសួរថាតើចរន្តនៃការចាក់ចេញនេះនឹងធ្វើឲ្យប៉ះពាល់ដល់ប្រជាប្រិយភាពរបស់គណៈបក្សសង្គ្រោះជាតិដែរឬទេលោកសុកអេសានពីក្រុមតៃចាស់ ជាស្កាមភាពដែលចិត្តដល់ជាក្នុងពេលដែលយើងធ្វើការចុះឈ្មោះជាអង្គបោះឆ្នោតសម្រាប់បោះឆ្នោតប្រជាជាតិអញ្ចឹងបើសិនជាចរន្តនៃការចាក់ចេញនឹងមានចំនួនច្រើនវាធ្វើឲ្យការរាំងស្ទះមានការយឺតយ៉ាវខ្លះនៅក្នុងការដាក់បេក្ខជននៃគណៈបកយោបាយរបស់គណៈបកសង្គ្រោះជាតិនឹងចូលទៅក្នុងអង្គបោះឆ្នោតសម្រាប់ការបោះឆ្នោតនៃគុំប្រសានៃការបោះឆ្នោតប្រជាជាតិតែប៉ុណ្ណឹង ពីមានការយឺតយ៉ាវពេលវេលាក្នុងការបញ្ចុះបង្គោលប៉ុន្តែបើរឿងថាឲ្យវាមានបញ្ហាឬក៏មានការរាំងស្ទះនៅក្នុងដំណើរការខ្ញុំគិតថាជាយុវជនស្គាល់គឺថាវាអត់មានទេបាទលោកសំឆៃក្នុងបណ្ដាជាគោលការណ៍ច្បាប់ បានចាក់ចែងទៅកាន់គណៈបកថ្មីគឺគាត់បានបាត់បង់សមាជិកភាពរបស់គណៈបកចាស់របស់គាត់ជាស្វ័យប្រវត្តិនៅពេលនោះគឺការបាត់បង់តួនាទីជាក្រុមប្រឹក្សាតួនាទីជាតំណាងរាស្ត្រជាអីហ្នឹងគឺត្រូវបាត់បង់ជាដែរគណៈបកនឹងពិនិត្យទៅតាមគោលការណ៍នីតិវិធី ដើម្បីនឹងរៀបចំបញ្ជូនណាទៅតាមនីតិវិធីដែលក្នុងករណីពាក់ព័ន្ធទៅនឹងដំណាងរះយើងត្រូវស្នើទៅខាងគូជបអាចសមាជិកក្រុមប្រឹក្សាយើងនឹងស្នើទៅតាមរយៈក្រសួងមហាផ្ទៃណាដើម្បីពិនិត្យក្នុងការដោះដូរសមាជិកទាំងនោះបាទ យើងឃើញហើយថាជារៀងរាល់ឆ្នាំតែងតែមានបាទជារៀងរាល់ឆ្នាំរាល់នៃឆ្នាំបោះឆ្នោតគឺថាតែងតែមានការដោះដូរចុះចូលអញ្ចឹងអញ្ចឹងខ្ញុំគិតថាប្រជាប្រិយភាពនេះទុកឲ្យវារត់យើងជាអ្នកវិនិច្ឆ័យទីចុះក៏ប៉ុន្តែខ្ញុំឃើញថាចរន្តនៃការផ្លាស់ប្ដូរនេះគឺតែងតែមានហើយបើនិយាយពីចរន្តផ្លាស់ប្ដូរនៅក្នុងការសេចក្តីនៃការអំពាវនាវដល់ឲ្យចូលទៅគណៈបកកម្មាណាច កន្លងមកនេះពេលខ្ញុំពីប៉ុណ្ណឹងបើព្រៀបធៀបជាមួយឆ្នាំបោះឆ្នោតលើកមុនគឺថាតែជាងផងបាទតែជាងណាតែជាងនឹងការចោះចូលនៅឆ្នាំកន្លងមកអញ្ចឹងខ្ញុំគិតថារឿងវិជាប្រិយភាពរឿងនេះគឺជារឿងមួយដែលការសម្រេចចិត្តរបស់ជីវរដ្ឋយើងយ៉ាងណាក៏ដោយការចាក់ចេញពីគណៈបកនយោបាយមួយទៅចូលរួមជាមួយគណៈបកនយោបាយមួយទៀតគឺជាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋដែលត្រូវបានធានាដោយច្បាប់នេះបើតាមការបញ្ជាក់ពីលោកកង
ปันไตลูกกองสว่างบานเลือกลางท้ากาโจโจอย่างนุ้มันเติร์ทเวลล้างตามระยะกาบังคับบังคอมหรือกากำเริ่มกำให้นุ่ไหลจะนายไอลูกซอกไอซานฟุ้งบานเลือกลางท้าจะอรอนนี้เนื้อมันตอนบรรจบในหลายปี กัมพูชีสหกาอุปถัมภ์ได้สิ้นวิญญูลิงกาเฟ่ได้มาสินโปรบัตได้มีแต่มวยกุดเหนือกัมพูชีตุ่มเนตตุ่มเนืองตุ่มสับเล็กโซนดับมวยประมาณร้อยดับประมวยปีร้อยมาเพย์ปีหนึ่งโซนดับมวยประมาณร้อยดับประมวยปีร้อยมาเพย์ปีนิกาเฟรชแคมโบเดียจีเนียไอเกติตเต็กซ์อาร์ตตุ่มเนตตุ่มเนืองตุ่มสับเล็กโซนดับประมาณปีร้อยสายสับบุญประมาณร้อยสายสับบุญคูลิงฟิมมีสิบาบัตสติกเกอร์ตุ่มกามเดสไมยูวีบานมวยร้อยปีร้อยกัดกำลังบ้านจับปีหกสับประมวยปีร
សកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូវេនេរីខ្មែរ
ឱកាសជារង្វាន់ដ៏ធំអស្ចារ្យពីក្រុមហ៊ុន ISI Steel រាល់ការជួលផលិតផល ISI Steel និង ISI Prime អស់ទឹកប្រាក់ $500 លោកអ្នកនឹងទទួលបានឆ្នោតសំឡាងមួយសន្លឹកសម្រាប់ឱកាសជារង្វាន់ជាច្រើនសន្ធឹកសន្ធាប់ពិសេសរង្វាន់ធំរថយន្ត Ford Ranger 2017 មួយរង្វាន់កម្មវិធីនេះនឹងបញ្ចប់នៅថ្ងៃទី31ខែធ្នូលក្ខខណ្ឌផ្សេងៗត្រូវបានអនុវត្ត កាលពីថ្ងៃទី31តុលាកន្លងទៅនេះភារវៈជនម្នាក់ដែលបានបើកឡានបុករះសម្លាប់មនុស្ស8នាក់នៅក្នុងទីក្រុងញូវយ៉កគឺជាជនជាតិអ៊ូបេគីស្ថាននេះគឺមិនមែនជាលើកទី1នោះទេដែលជនជាតិអ៊ូបេគីស្ថានបានធ្វើសកម្មភាពភារវកម្មសម្លាប់មនុស្សនៅទ្វីបអឺរ៉ុបនិងអាមេរិកហើយនេះហើយទើបក្រោយពីអំពើភារវកម្មបើកឡានបុករះនៅទីក្រុងញូវយ៉ករួចមកមានមនុស្សជាច្រើនបាននាំខ្លួនរំលឹកដល់ប្រទេសអ៊ូបេគីស្ថាននិងបានចោទប្រកាន់ប្
ដែលជាជនជាតិអូបេគីស្ថានផ្ទាល់និងជាអ្នកដែលមានកំណើតអូបេគីស្ថានជាក់ស្ដែងការបើកឡានបុករះនៅទីក្រុងញូវយ៉កថ្មីៗនេះគឺបង្កឡើងដោយបុរសជនជាតិអូបេគីស្ថានឯតែម្ដងនៅដើមឆ្នាំ2017នេះជនជាតិហាត់មានដើមកំណើតអូបេគីស្ថានម្នាក់ទៀតបានធ្វើភារកម្មនៅកណ្ដាលយប់សម្លាប់មនុស្ស39នាក់ផ្សេងទៀតនៅក្លឹបកំសាន្តមួយនៅទីក្រុងអ៊ីស្តង់ប៊ុលប្រទេសទួរគីបួនខែក្រោយមកគឺការពីខែមេសាការបំផ្ទុះគ្រាប់បែកនៅ
WWF នឹងដែលបានបដាលឲ្យស្លាប់មនុស្សប្រាំនាក់បន្ថែមទៀតឧទាហរណ៍ជាក់ស្ដែងមួយទៀតនៅលើទឹកដីអាស៊ីគឺប្រទេសប៉ាគីស្ថាននៃវិញការធ្វើភារកម្មនៅប្រលានយន្តហោះការ៉ាស៊ីដែលសម្លាប់មនុស្ស30 គេត្រូវដឹងថាជនជាតិអូបេគីស្ថានមានចំនួនប្រមាណ30%អ្នកដែលភាគច្រើនគឺជាអ្នកដែលកាន់សាសនាអ៊ីស្លាមតែក៏មានដែរក្រុមអ្នកខ្លះដែលប្រកាន់ប្រតិបត្តិយកសាសនាអ៊ីស្លាមជ្រុលនិយមក្រុមចុងក្រោយនេះហើយដែលបានចូលដៃចូលជើងជាមួយក្រុមភេរវជននិងបានបង្កភេរវកម្មនៅក្នុងស្រុកនិងនៅបរទេសនៅអូបេគីស្ថានក្រុមចលនាអ៊ីស្លាមដែលបានធ្វើភេរវកម្មប្រឆាំងរដ្ឋាភិបាលក្នុងស្រុកគឺក្រុមចលនាអ៊ីស្លាមអូបេគីស្ថាន ក្រុមនេះហើយដែលបានភ្ជាប់ខ្លួនទៅនឹងក្រុមភេរវកម្មប្រកាសភ្ជាប់ភក្តីភាពជាមួយនឹងក្រុមអង្គការរដ្ឋអ៊ីស្លាមជីហាតអំឡុងពេល 20 ឆ្នាំចុងក្រោយនេះក្រុមចលនាអ៊ីស្លាមអូបេគីស្ថានដែលប្រកាន់សាសនានិយមជ្រុលនិងមានចំហប្រឆាំងរដ្ឋាភិបាលផងនោះគឺត្រូវបានចាត់វិធានការយ៉ាងតឹងតែងពីសំណាក់រដ្ឋាភិបាលអូបេគីស្ថានសមាជិកនៃក្រុមនេះខ្លះបានរត់ភៀសខ្លួនទៅក្រៅប្រទេសដូចជាទៅអាហ្គានីស្ថានប៉ាគីស្ថានទូគីអ៊ីរ៉ាក់សេរីនិងរុស្ស៊ីជាដើមតាមភ្នាក់ងារសម្ងាត់របស់ រុស្ស៊ីបានដឹងថាមានជនភៀសខ្លួនចេញពីតំបន់អាស៊ីកណ្ដាលប្រមាណ2000នាក់ដែលបានភ្ជាប់ខ្លួនទៅនឹងក្រុមអង្គការរដ្ឋអ៊ីស្លាមជីហាតនៅស៊ីរីនិងនៅអ៊ីរ៉ាក់យ៉ាងណាមិញរដ្ឋាភិបាលអូបេគីស្ថានមិនដែលបានបង្ហាញទិន្នន័យពិតប្រាកដពីចំនួនពលរដ្ឋរបស់ខ្លួនដែលបានចូលរួមជាមួយចលនាអង្គការរដ្ឋអ៊ីស្លាមជីហាតនោះឡើយក៏ប៉ុន្តែបើតាមការវាយតម្លៃរបស់អ្នកជំនាញគឺប្រហែលជាមានយ៉ាងហោចណាស់ចន្
ប្រទេសអូបេគីស្ថានស្ថិតនៅក្នុងតំបន់អាស៊ីកណ្ដាលនិងដែលបានទទួលឯករាជ្យនៅឆ្នាំ1981ក្រោយការដួលរលំទៅនៃសហភាពសូវៀតតាំងតែពីបានប្រកាសឯករាជ្យជារដ្ឋឯករាជ្យមួយមកអូបេគីស្ថានត្រូវបានដឹកនាំដោយរបបផ្ដាច់ការនិយមដែលមានការជិះជាន់រដ្ឋបិតសេរីភាពនិងមានការប្រតិបត្តិសាសនាដ៏តឹងតែងអ៊ីស្លាមត្បិតតែជាសាសនារបស់រដ្ឋមែនតែរដ្ឋាភិបាលផ្ដាច់ការអូបេគីស្ថានបានគ្រប់គ្រងយ៉ាងតឹងរ៉ឹង ដោយគ្រូបង្រៀនឬអ៊ីម៉ាំអាចារ្យសាសនានៅវិហារអ៊ីស្លាមនីមួយៗគឺត្រូវតែស្ថិតក្រោមការបណ្ដុះបណ្ដាលនិងការតាមដានដ៏តឹងតែងរបស់រដ្ឋអំណាចត្រាការនេះក៏ជាហេតុមួយដែលនាំឲ្យអ្នកអនុវត្តសាសនាអ៊ីស្លាមមួយចំនួននៅទីនោះមិនសប្បាយចិត្តនិងមិនអាចទទួលយកបានព្រមទាំងបានចាក់ចេញពីប្រទេសហើយក៏ត្រូវបានអូសទាញដោយក្រុមអ្នកកាន់សាសនាអ៊ីស្លាមជ្រុលនិយម បើគេក្រឡេកមើលទៅទិដ្ឋភាពសង្គមនិងសេដ្ឋកិច្ចវិញនៅអូបេគីស្ថានគឺពោពេញទៅដោយអំពើពុករ
ួយដែលមានកម្រិតខ្ពស់និងបានធ្វើឲ្យប្រទេសនេះបានជាប់ឈ្មោះនៅជិតបាតតារាងនៃប្រទេសដែលពុករលួយបំផុតនៅលើលោកអត្រាអ្នកអត់ការងារធ្វើមានចំនួនច្រើនហើយវណ្ណៈសង្គមនិងការងារមានការបែងចែកអ្នកដែលជាភាសារុស្ស៊ីត្រូវបានគេចាត់ទុកថាជាអ្នកដែលចេះដឹងនិងអាចងាយស្រួលនៅក្នុងការរកការងារធ្វើបានគួរសមយុវជនអូបេគីស្ថានមួយចំនួនដែលនៅក្នុងស្រុករំបាក់រកការងារធ្វើហើយបើធ្វើការគឺបានប្រាក់ចំណូលទាបប្រមាណជាមធ្យមជាង200ដុល្លារអាមេរិកតែប៉ុណ្ណោះក្នុងមួយខែដូច្នេះហើយវិបត្តិសង្គមនិងសេដ្ឋកិច្ចបានធ្វើឲ្យជនជាតិអូបេគីស្ថានមួយចំនួនត្រូវបានគេអូសទាញនិងបានខ្លាចខ្លួនទៅជាជនអ៊ីស្លាមជ្រុលនិយមហើយក៏ធ្វើសកម្មភាពប្រយុទ្ធឲ្យក្រុមអង្គការរ៉ូឌីស្លាមជីហាតដែលធ្វើពួកគេអាចរកប្រាក់បានប្រមាណ 2,000 ទៅ 5,000 ដុល្លារក្នុងមួយខែឧទាហរណ៍ដូចជាយុទ្ធជនជីហាតដែលបានច្បាំងនៅសេរីនិងនៅអ៊ីរ៉ាក់ជាដើមក៏ប៉ុន្តែអ្នកជំនាញខ្លះបានយល់ឃើញថាជនជាតិអូបេគីស្ថានមួយចំនួនដែលបានចូលរួមប្រព្រឹត្តអំពើភេរវកម្មគឺមិនបានដឹងថាអំពើទាំងនោះមានគោលដៅអ្វីឲ្យបានច្បាស់លាស់នោះផងតែយ៉ាងណាក៏ដោយមានអ្នកខ្លះទៀតបានធ្វើអំពើភេរវកម្មក៏មិនមែនតែដើម្បីបានលុយនោះដែរពីព្រោះតែពួកគេបានត្រូវបំពាក់បំពន់មនោគមវិជ្ជាសាសនាជ្រុលនិយមហើយឲ្យប្រឆាំងនឹងពួកប្រចាំលោកឬប្រទេសណាក៏ដោយដែលមិនមែនជាអ្នកកាន់សាសនាអ៊ីស្លាមជ្រុលនិយមដោយពួកគេស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដែនរបស់លោកអ្នកទស្សនៈសារព័ត៌មានតាអត្តបទកសែតដែលបានបោះពុម្ពផ្សាយនៅថ្ងៃនេះនិយាយពីអ្វីខ្លះសូមស្ដាប់ការអធិប្បាយរបស់អង្គមន្ថនដូចតទៅព្រឹត្តិការណ៍ព្រះរាជពិធីបុណ្យអុំទូកគឺជាប្រធានរឿងសំខាន់របស់កសែតនានានៅក្នុងស្រុកនាថ្ងៃប្រហោះនេះរដ្ឋស្មីកម្ពុជាបានឡើងចំណងជើងថាព្រះរាជពិធីបុណ្យអុំទូកចាប់ផ្ដើមនៅថ្ងៃនេះដោយរំលេចរូបភាពប្រណាំងទូកកាលពីឆ្នាំកន្លងទៅកសែតរដ្ឋស្មីកម្ពុជាសរសេរថាទូកប្រណាំងថ្ងៃទី1នឹងចាប់ផ្ដើមនៅម៉ោង11ព្រឹកបើតាមកសែតដដាលីមានទូកសរុបចូលរួម271ទូកនិងប្រទីបចំនួន13ប្រធានរឿងបនអំទុកដដាលនេះក៏ត្រូវបានកសែតកម្ពុជាថ្មីឡើងជាចំណងជើងធំធំនៅទំព័រមុខដែរនៅខាងលើបង្អស់កម្ពុជាថ្មីសរសេរថាអញ្ញាធររាជធានីនៅតែបន្តជំរុញឲ្យសមត្ថកិច្ចពាក់ព័ន្ធយកចិត្តទុកដាក់ខ្ពស់លើកិច្ចការពារសន្តិសុខសវត្ថិភាពនិងកិច្ចការជួយសង្គ្រោះក្នុងព្រះរាជពិធីបនអំទុកបន្ថែមពីនេះកម្ពុជាថ្មីដែលគ្រប់គ្រងរដ្ឋាភិបាលក៏បានឡើងចំណងជើងធំមួយទៀតនៅចំពីមុខថាកាដូថ្ងៃបនអំទុករាជរដ្ឋាភិបាលសម្រាប់ទិញយកស្ពានកោះកុងពីក្រុមហ៊ុនលីយ៉ុងផាត់មកគ្រប់គ្រងដោយបញ្ឈប់ការបង់ថ្លៃឆ្លងកាត់ដោយរំលេចរូបថតមួយសន្លឹកនៃស្ពានដ៏វែងមួយឆ្លងទៅកាន់ព្រំដែនថៃក្នុងខេត្តកោះកុងនោះកម្ពុជាថ្មីសរសេរដោយដកស្រង់សំណេររបស់ប្រមុខរដ្ឋាភិបាលនៅលើទំព័រ Facebook របស់លោកថាដើម្បីសម្រួលដល់បងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរនិយាយជារួមនិងនិយាយដោយឡែកបងប្អូននៅខេត្តកោះកុងក្នុងនាមរាជរដ្ឋាភិបាលខ្ញុំព្រះករុណាបានសម្រេចទិញស្ពានត្រឡប់មកវិញនៃស្ពានឆ្លងកាត់សមុទ្រខេត្តកោះកុងទៅប្រទេសថៃដែលវិនិយោគដោយក្រុមហ៊ុនលីយ៉ុងផាត់ឲ្យបងប្អូនធ្វើដំណើរដោយពុំចាំបាច់បង់ប្រាក់ចាប់ពីថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2017ដើម្បីអបអរព្រះរាជពិធីបុណ្យអុំទូកអអំបុកនិងសំពះព្រះខែបើតាមកម្ពុជាថ្មីស្ពានកោះកុងនេះមានប្រវែង7គីឡូម៉ែត្រហើយឆ្លងកាត់ត្រូវបង់លុយចំនួន1400រៀលសម្រាប់ម៉ូតូមួយគ្រឿងនិង5800រៀលសម្រាប់រថយន្តជាលក្ខណៈគ្រួសារខណៈរថយន្តកង់10ដឹកទំនិញធ្ងន់ធ្ងរនឹងត្រូវបង់34700រៀលយើងវិលមកមើលកសែតភ្នំពេញប៉ុស្តិ៍វិញកសែតពីភាសានេះបានឲ្យតម្លៃទៅលើពិធីបុណ្យអុំទូកដែរប៉ុន្តែមិនសរសេរសាច់រឿងសំខាន់នៅទំព័រមុខនោះទេដោយគ្រាន់តែបង្ហាញរូបភាពមួយសន្លឹកចំពីមុខនៅទិដ្ឋភាពកីឡាករអុំទូកប៉ុន្តែអត្ថបទសំខាន់របស់ភ្នំពេញប៉ុស្តិ៍នៅចំពីមុខគឺអ្នកភូមិស្រែគោចាស់ថ្មីរងទឹកចំនួនជន់លិចផ្ទះនិងដំណាំដោយការបិទទំនប់ទ្វារទឹកភ្នំពេញប៉ុស្តិ៍សរសេរថាយ៉ាងហោចណាស់ដំណាំ15ហិកតានិងផ្លូវជាង300ម៉ែត្រនៅភូមិស្រែគោថ្មីដែលអាជ្ញាធរនិងក្រុមហ៊ុនសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2រៀបចំឲ្យប្រជាពលរដ្ឋរស់នៅត្រូវបានជន់លិចធ្វើឲ្យខូចខាតដំណាំខណៈទីតាំងក្នុងភូមិស្រែគោចាស់ទឹកលិចជិតដល់ដំបូលផ្ទះភ្នំពេញប៉ុស្តិ៍បន្តថាគណៈដែលផ្ទះជាង60ខ្នងនៅភូមិស្រែគោចាស់បាននឹងកំពុងជន់លិចជិតដល់ដំបូលនោះដំណាំស្រូវដំណាំហូបផ្លែប្រមាណ15ហិកតារបស់ពលរដ្ឋ15គ្រួសារនៅភូមិស្រែគោថ្មីក៏ត្រូវបានទឹកជន់លិចផងដែរដោយសារតែការបិទទ្វារទឹកទំនប់វារីអគ្គិសនីនៅទំព័រខាងក្នុងវិញភ្នំពេញប៉ុស្តិ៍បានរំលេចរូបថតស្ត្រីម្នាក់កំពុងអង្គុយលើដំបូលផ្ទះដែលទឹកជន់លិចហើយបន្តថាដោយឡែកលំនៅឋានជនជាតិព្រំនងនៅភូមិក្បាររមាសដែលនៅសេសសល់58គ្រួសារទៀត
ដែលបានបញ្ជាក់ថានៅតំបន់បាត់អាងក៏ត្រូវទឹកជន់លិចជំរុញមួយម៉ាត់កន្លះដែរយើងបន្តទៅមើលកសែតខ្មែរថាមដោយបង្ហាញរូបភាពរបស់កម្ពុជាម្នាក់ដែលសាក់ពេញដៃកសែតភាសាអង់គ្លេសនេះសរសេរក្នុងន័យជាភាសាខ្មែរថាបណ្ដឹងរបស់សារ៉តអាមេរិកបានជំរុញអភិជនកម្ពុជាប្រឈមនឹងការបណ្ដឹងចេញចំណែកនៅក្នុងអត្ថបទអ្វីឡាយខ្មែរថាមសរសេរថា មេធាវីរបស់ក្រុមអ្នកគាំទ្រអាមេរិកបានដាក់ពាក្យបណ្ដឹងប្តឹងជនជាប់ចោទកម្ពុជាដែលត្រូវបានចាប់ឃុំឃាំងនៅក្នុងការវាយឆ្មក់នៅពេលថ្មីៗនេះនិងកំពុងរងចាំការនីតិកម្មខ្លួនខ្មែរថាមកដឹងថាចាប់តាំងពីដើមខែតុលាមកភ្នាក់ងារអន្តរប្រវេសន៍បានប្រមូលនិងឃុំឃាំងជនភៀសខ្លួនកម្ពុជាជាង100នាក់និងត្រូវចាប់បញ្ជូនឲ្យមកស្រុកកំណើតវិញការវាយឆ្មក់នេះគឺជាការវាយប្រហារដ៏ធំបំផុតនៅសហគមន៍ខ្មែរក្រៅប្រទេស យើងមកចប់ទស្សនៈសារព័ត៌មានថ្ងៃនេះជាមួយនឹងចំនួនពាក្យសម្ដីរវាងលោកហ៊ុនម៉ាណែតនិងអ្នកគ្រប់គ្រងរបស់បកប្រឆាំងម្នាក់នៅក្រៅប្រទេសកម្ពុជាថ្មីឡើងជាចំណងជើងសំខាន់នៅទំព័រមុខដែរថាម៉ែនណាត់ចោះចាញ់លោកហ៊ុនម៉ាណែតដោយការចោទប្រកាន់គ្មានភស្តុតាងបែរជាបង្វែរសាច់រឿងដើម្បីបិទបាំងភាពអាម៉ាស់របស់ខ្លួនកាសែតកម្ពុជាថ្មីរបស់កូនស្រីប្រមុខរដ្ឋាភិបាលសរសេរទៀតថាក្រោយពីការប្រកាសដាក់លក្ខ
ដែលមានតម្លៃរាប់លានដុល្លារនិងកំពុងបាញ់ថ្លៃអាគារតម្លៃរាប់លានដុល្លារនៅបារាំងនោះបានប្រកាសចោះចាញ់ដោយមិនអាចរកផុសតាងបាននោះបែរជាបង្វែរមកលើកហេតុផលខុសប្រធានបទកាសែតនេះបានចុះផ្សាយសំណេររបស់លោកហ៊ុនម៉ាណែតស្ទើរទាំងស្រុងថា អ្វីដែលហួសចិត្តកាន់តែខ្លាំងនោះលោកម៉ាណាតបែរជាមកដាក់លក្ខខណ្ឌដោយបង្វែរទៅជាបញ្ហាព្រំដែនកម្ពុជាវៀតណាមទៅវិញពលគឺចាក់ប្រធានបទ180អង្សាព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង RFI ខ្ញុំនិយាយពីភាសាខូលីកប៊ីឡាំងនិតិខ្ញុំនិយាយពីភាសារបស់វិទ្យុបារាំងអន្តរជាតិអេហាពីនៅថ្ងៃប្រហស្សទី2វិច្ឆិកានេះលោកឆៃហុកផេនឹងធ្វើអត្ថាធិប្បាយជុំវិញប្រធានបទអ្នកប្រមឹកចិត្តអង្អាចសូមអញ្ជើញស្ដាប់ដោយតទៅ ព្រៃមិត្តស្ដាប់ជាទីមេត្រីថ្ងៃបុណ្យសកលធំមួយនឹងប្រារព្ធឡើងនៅចុងខែធ្នូខាងមុខនេះគឺបុណ្យនោះឯងនិងបុណ្យចូលឆ្នាំថ្មីនៅក្នុងរាត្រីបុណ្យទាំងពីរនេះអត្រាស្ថិតិបានបង្ហាញថាគ្រោះថ្នាក់ចរាចរណ៍ជាច្រើន បណ្ដាលមកពីការសេពសុរាខុសកម្រិតដែលបណ្ដាលឲ្យអ្នកបើកបរឡានម៉ូតូក្តីបុកប៉ះទង្គិចគ្នាដោយឡែកអំពើហិង្សាមានការវាយកាប់ចាក់គ្នារវាងប្តីប្រពន្ធឬរវាងអ្នកភូមិផងរបងជាមួយក៏បណ្ដាលមកពីឥទ្ធិពលនៃសុរានេះឯង L'alcool festif n'est pas en soi un problème de société. L'abus d'alcool, quant à lui, est un véritable fléau national. L'homme ayant son libre arbitre noyé dans l'alcool n'est plus maître de ses moyens verbaux et gestuels. C'est l'alcool qui commande, mais c'est l'homme qui sera condamné. L'usage de la parole, qui est un moyen de communication pacifique en temps normal, devient une arme à double tranchante pour celui qui la profère sous forme de menaces de mort réitérées ou d'insultes à caractère racial. ในไต้หวันโจชนำจันยวนกันลองมอบได้ประพุนได้เจียจุนจิตเวียดนามรุ่นในขนมดำบันกรงปารีบ้านจูประเทศรุ่นหนักคนทั่วบรรทบปีใดได้เจียมาจับเทศบ้านเจียจระเชษหรือประพุนระบกรวนในจมพัวมุกมัดแทะแทนบกจูรวมจุบเลียงประพุนระบกรดได้บ้านตรอมหนึ่งอำเภอหังซาบรรดาลมกปีกาเซบสุราระบกใดเจียยู่ชนำบกไฮในเนียชนำนี้ประพุนก็ตีนคำบัด จะปุ๊บใดสลีใจปุ๊บเวียนใต้บรรสลับให้ก็มันดังตอบเคยประพุนครูนวิ่งบัดบานตัวตัวสกอลกับพ่อระบอกครูนตัวใบประพุนบานประพฤติบัดอกรักมวยอย่างทุนได้ครองเลียมเชียเจ้าครองขยมบานตัวตัวบรรทุกกัดกระไดในการในนี้ L'excès d'alcool est connu de tous. Des cas de violence avec armes, d'agression sexuelle ou de viol ont été commis sous l'effet d'alcool. Mais il existe des cas ou excédée par le comportement violent récurrent du mari alcoolique, la femme porte un coup fatal à ce dernier pour y mettre fin. Est-ce la légitime défense? Rien n'est moins sûr. En tout cas, il y a débat au sein des tribunaux. Donc, comme que maillons, ils ont pratiqué, manchette, manchien, manchou, manchouk, rignoy, tu veux t'aime. T'abat qui yule ta, bal ham, khot, beaucoup nous. Comme aoi, saib, sora, hou, kamrat, prakot, chi, kot, nung, khang, chlai, to, pour vinh. នាំមកមានទំនាស់ដូច្នេះហើយគេលើកបទចុងជួនថាផឹកស្រាអគិសែង
ខ្លួនឯងចាំបាច់ផឹកធ្វើអ្វីអ្នកប្រមឹកដែលមានបញ្ញាអាចកាត់យល់ថាបើគេសែងរូបអញពីព្រោះតែដើរលេងរួចអញ្ចឹងកុំផឹកច្រើនពេកខ្លាចគេសែងដូចអ្នកភ្លុកសែងខ្មោចយកទៅកប់លោក Ça fait partie de la vie, c'est plutôt l'excès de l'excès qui pose problème. Le problème, c'est la répétition de l'excès qui est difficile. Fermez les guillemets. Cependant, la recherche de l'excès rapide de l'alcool dit binge drinking, c'est l'absorption massive de l'alcool en un minimum de temps. Cela peut être mortel. En effet, le tout de suite est une devise suicidaire à tout point de vue, au sens propre comme au sens figuré. អ្នកបើកបរឡាននឹងម៉ូតូញ័រខ្លួនចំប្រប់ការដែលភ្នាក់ងារលកបាលចាប់ឃុំខ្លួនគាត់ដោយហេតុស្រវឹងហើយនៅតែប្រឹងបើកបរពីព្រោះថាទោះធ្ងន់មិនមែនបាត់ពីនេះជាប្រាក់ឬក៏ជាប់គុកច្រវាក់គឺបានបើកបរដែលតុលាការត្រូវព្យួរទុកមួយរយៈឬក៏ត្រូវទុកជាមួយខែដោយបង្ខំឲ្យគាត់ទៅប្រឡងយកបានបើកបរថ្មីមួយទៀតក្នុងអំឡុងពេលដែលបាត់បង់បានបើកបរនេះ Le radar mobile ou implanté au bord de la route est efficace pour réprimer les excès de vitesse. L'abus d'alcool, quant à lui, ne peut être détecté que par des moyens techniques comme l'éthylotest et l'éthylomètre. Le refus par le conducteur de souffler dans cet appareil constitue un délit distinct du délit de conduite sous l'empire d'un état alcoolique. Paksa ru bagbo tayo namui. Nichitis lao le potebarang de menyang o nyapramak. Dan nu te prang baglan hien chirru yo namui nambay chivien krutnak krup babjang dol kluon kwa pong deng dol net dot ti e tiet pong. Chun pil klas lai tha bag pak pong bag pong vi opoman to la ka prum tuan bantang ka podom titu dol bat lumus mui ni. ប្រសិនបើគេប្រៀបធៀបកម្រិតតន្តកម្មដែលមានចែងក្នុងច្បាប់ជាធរមានក្នុងករណីអ្នកបើកផងផឹកផងឬក៏ផឹកហើយសម្បើកបរកម្រិតទោសអតិបរមាគឺជាប់ពន្ធនាគារអស់រយៈ2ឆ្នាំជារឿយៗអ្នកប្រមឹកកាច់ចង្កូតឡានម៉ូតូត្រូវបានជាប់ទោសគុកចំនួន1ឆ្នាំទីហេតុជនពាលរកពន្ធគ្រឿងញៀនដែលច្បាប់ជាធរមានកម្រិតទោស អតិបរមា10ឆ្នាំតុលាការដាក់ទណ្ឌកម្មតែ1ឆ្នាំទៅ2ឆ្នាំប៉ុណ្ណោះគឺ1ភាគ10មិនមែន5ភាគ10ដោយក្នុងករណីជនប្រមឹកបើកបរនោះឡើយ Les sanctions de suspension ou d'annulation du permis de conduire, outre les peines d'emprisonnement et d'amende, sont celles appliquées aux conducteurs ivres. Un piéton ivre, hurlant à tue-tête des insultes gratuites, n'est passible quant à lui que d'une peine d'amende s'agissant d'une contravention. ដោយតែខ្ញុំបានលើកមកអធិប្បាយពីខាងដើមគឺថាសង្គមខ្មែរយើងចេះបន្តបង្អាប់មនុស្សខូចដោយមិននិយាយត្រង់ៗចំពីមុខលើអំពើរបស់គាត់ករណីជនប្រមឹកនេះមានកំណាប់មួយចែងថាកូនអើយគេមេបាចូលទៀមស្រាកុំងាកក្រោយខ្វះលុយអើយចាញ់ឲ្យកុំងាកក្រោយចាញ់មើងងាយអ្នកប្រមឹកដែលឆ្លាតឆ្លៀវវៃអាចយល់ថា បើអញស្រវឹងខួបអោបដបស្រាដេកតាមភ្លឺស្រែឬតាមសម្ញាផ្ទះគេច្បាស់ជាមានមនុស្សមើលងាយអញប៉ូលីសមើលងាយម្ដាយទួញយំមនុស្សមកចិត្តជុំភូមិសើចចំអកជាទីបញ្ចប់យកសង្ខេបថាកូនអើយគេមេបាបើផឹកស្រាកុំឲ្យឆ្លួយច្បាប់រដ្ឋមិនមិនដោយតែឆ្លោះឆ្លួយសួយដេកគុកសូមអរគុណនិងជម្រាបលា វិទ្យុបារាំង AFE ជាកាមេរ៉ាភាសាផ្សាយមួយថ្ងៃ 13 ម៉ោង ពី ម៉ោង 7 ព្រឹក ដល់ ម៉ោង 8 យប់ ដោយមានកម្មវិធី ព័ត៌មាន 3 ម៉ោង ក្នុង មួយ ថ្ងៃ គឺ ពេល ព្រឹក ពី ម៉ោង 7 ដល់ ម៉ោង 8 ថ្ងៃ រសៀល ពី ម៉ោង 1 ដល់ ម៉ោង 2 ពេល យប់ ពី ម៉ោង 7 ដល់ ម៉ោង 8 សូម កុំភ្លេច បើក ស្ដាប់ វិទ្យុបារាំង AFE 92 មេហ្គាហឺត នៅ ភ្នំពេញ និង សៀមរាប 94.5 មេហ្គាហឺត នៅ បាត់ដំបង ក្រុង ព្រះសីហនុ និង កំពង់ ចាម សម្រាប់ វិទ្យុបារាំង ដើម្បី ស្គាល់ ពិភព លោក កាន់តែ ច្បាស់ និង ដើម្បី ទទួល ចំណេះ ដឹង
លោកនាយករដ្ឋមន្ត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងជិតឈានដល់ទីបញ្ចប់ហើយតែមុននឹងបញ្ចប់នេះខ្ញុំសូមជូនព័ត៌មានសង្ខេបឡើងវិញទូកងទូកមួងបរិសុទ្ធត្រីផ្ទុកដោយអ្នកអមអ្នកចៅពេញពេញទូកចំនួន 270 ដើម្បីបញ្ជាការកកស្ទះចរាចរណ៍រដ្ឋបាលរាជធានីភ្នំពេញបានប្រកាសហាមមិនអនុញ្ញាតឲ្យចរាចរណ៍ចូលទីក្រុងភ្នំពេញនិងផ្អាកការដ្ឋានសំណង់ទាំងអស់ក្នុងទីក្រុងភ្នំពេញចាប់ពីថ្ងៃទី 1 ដល់ថ្ងៃទី 5 ខែវិច្ឆិកាឆ្នាំ 2017នេះមួយវិញទៀតសម្រាប់រថយន្តឈ្នួលដឹកអ្នកដំណើរនិងម៉ូតូសណ្ដៅរ៉ឺម៉កមិនអនុញ្ញាតឲ្យចរាចរណ៍ចូលទីក្រុងភ្នំពេញចាប់ពីថ្ងៃទី 1 ដល់ថ្ងៃទី 5 ខែ
ในการทวงไปบัตรเพียบบัญชีชุมบัญชีนั้นเตรียมจับจีมวยนำไปเวียนการแต่เกี่ยขณะกรรมธิการชี้ดึกจำการบัตรสนับกู้จุดบ่อสำหรับบรรทออจากชุมบัญชีนั้นในขณะการในปฏิบัติบนอมตุกใบไทยดานยึดสับเอ็นคิมฮ่องจีทไม่มาดองติด លោកហងពុធានអ្នកនាំពាក្យកោចបោបានអង្គការវិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី2ខែវិច្ឆិកានេះថាមូលហេតុដែលកោចបោមិនឈប់សម្រាប់នៅក្នុងប្រារព្ធពិធីបុណ្យអុំទូកដោយសារបុណ្យអុំទូកជាឱកាសមួយដែលប្រជាជនក្នុងគ្នាទៅស្រុកកំណើតដែលជាពេលវេលាមួយដ៏ល្អសម្រាប់ការចុះឈ្មោះបោះឆ្នោតហើយម្យ៉ាងទៀតកោចបោបន្តធ្វើការងារយ៉ាងដូចនេះក៏ដើម្បីតម្រូវចិត្តប្រជាជនឆ្នោតសម្រាប់ការអញ្ជើញទៅចុះឈ្មោះបោះឆ្នោតដែរទ
ដំណើរការចុះឈ្មោះបោះឆ្នោតក្នុងបញ្ជីបោះឆ្នោតថ្មីនិងការធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះបោះឆ្នោតជិតបញ្ចប់ទៅហើយនៅសប្តាហ៍ក្រោយនេះលោកហៅពុទ្ធាឲ្យដឹងទៀតថានៅសល់ពលរដ្ឋប្រមាណជាជាង 1 លានអ្នកទៀតមិនទាន់មកចុះឈ្មោះបោះឆ្នោតដែលពួកគេទាំងនោះភាគច្រើនគឺជាប្រជាខ្មែរធ្វើការនៅក្រៅប្រទេស មកតាមលោកហៅពុទ្ធាក៏ច្បាស់មិនរំពឹងថាបរិក្ខាទាំងនោះត្រឡប់មកចុះឈ្មោះបោះឆ្នោតវិញឡើយព្រោះបរិក្ខាទាំង 1លានអ្នកនេះជាចំនួនមួយនៅសល់ស្រាប់កាលពីពេលចុះឈ្មោះបោះឆ្នោតឃុំសង្កាត់មកម្លេះទោះជាបែបនេះក្តីអ្នកនាំពាក្យក៏ច្បាស់គូបញ្ជាក់ដល់ផ្នែកលើការធ្វើបច្ចុប្បន្នភាពប្រចាំឆ្នាំថាតួលេខពលរដ្ឋដែលមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតគឺមានការកើនឡើងបើទោះបីជាក៏ច្បាស់បានលុបឈ្មោះអ
ប្រើប្រាស់នៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នៃរដ្ឋសភានៅនឹងប្រព្រឹត្តទៅនៅថ្ងៃទី20ខែកក្កដាឆ្នាំ2018 រយៈពេលដល់ខែឆ្នាំ2017នេះចំនួនបានពីការលើកសម្បត់ចូលទស្សនារមណីយដ្ឋានអង្គរមានចំនួនជាង80,000នាក់ដុល្លារជាមួយនឹងកំណើនភ្ញៀវទេសចរជិត2លាននាក់នេះបើតាមសេចក្តីប្រកាសរបស់ក្រសួងអង្គរចេញផ្សាយនៅថ្ងៃទី1ខែវិច្ឆិកាបើធៀបនឹងរយៈពេលដែលគ្នាកាលពីឆ្នាំមុនកំណើនភ្ញៀវទេសចរមានចំនួនដល់2កន្លះសញ្ញាប្រាំភាគរយនិងប្រាក់ចំណូលកើនឡើងចុះសម្មូលកន្លះសញ្ញា50,000%កម្ពុជានៅធ្វើជាម្ចាស់ផ្ទះទទួលប្រតិភូ
ជាយុវជនអាស៊ីអាគ្នេយ៍កម្ពុជាបានដឹងថាក្នុងនាមជាម្ចាស់ផ្ទះកម្ពុជាមានឱកាសបង្ហាញបទពុយកម្ពុជាមានឱកាសបង្ហាញបទពុយយុវជនអាស៊ីនៅជប៉ុនជាង3ដងនេះអំពីការអភិវឌ្ឍជំរឿនរបស់ប្រទេសយើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងមេដឹកនាំភូមិលោកសេអុងសាន យ៉ាងសំងាត់មកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងមេដឹកនាំភូមិលោកសេអុងសាន់ស៊ូជីបានធ្វើដំណើរទស្សនកិច្ចទៅកាន់តំបន់ដែលរងការប៉ះទង្គិចនៅភូមិខាងលិចរ៉ាខិននៅថ្ងៃប្រហែលជាលើកដំបូងចាប់តាំងពីមានការវិប្រហែដោយក្រុមសកម្មប្រយុទ្ធលើជនជាតិភៀតតិចមូស្លីមរ៉ូហីញ៉ាដែលបង្កឲ្យមានវិបត្តិជនភៀតខ្លួនសូមបញ្ជាក់ថាលោកសេអុងសាន់ស៊ូជីមិនធ្លាប់បានទៅទស្សនកិច្ចនៅរ៉ាខិន ពីមុនមកទេចាប់តាំងពីបានឡើងកាន់អំណាចកាលពីឆ្នាំមុនបន្ទាប់ពីទទួលបានជ័យជំនះលើការបោះឆ្នោតកាលពីឆ្នាំ2015នៅប្រទេសអាហ្វហ្គានីស្ថានមនុស្សយ៉ាងហោចណាស់15នាក់ត្រូវបានសម្លាប់នៅ23នាក់បានរងរបួសនៅក្នុងហេតុការណ៍រថយន្តដឹកអន្តរជាតិបានផ្ទុះនៅក្នុងទីក្រុងឆារីកាភាគពីជាប់នៃរដ្ឋាភិបាលបូលកាលពីថ្ងៃពុធមិនមានការអះអាងទទួលខុសត្រូវបន្ទាន់ណាមួយចំពោះការវិប្រហារនេះទេហើយការនេះបានកើតឡើងមួយថ្ងៃប៉ុណ្
นุ่งหัดกะบันประหามุ้ยกาปีไทม์สม
mình nơi không hàng mua chung thả vòi mà đã chịu trong đàn vớ rồi khô lô rạp đá xa rõm rịch bồn lý mình bạn mình chạy thạc mang cầm thương tới bạn bài dân lập được coi chọc luôn lối đã xa tới nơi cần lãnh cả thác nguyên giáp hiệp tăng tấn hơi mà đồng nghĩa tới bạn tập ở nơi chung ngay bị cần lãnh cả thạc xong bình chạy thạc hạt cả vì phá hành đi bạn cả lãng tay một ngày bằng nó cả ổng bơ phê rạc cắm nơi không tìm được nhu dọa cao kỳ xa ổng kia đã chỉ thạc bồn Halloween không hạt cả bạn ở trên bộ đề xâm lập mình lúc đã bàn đào ở mần លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានសារព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង២នៅ30នាទីលោកដានីនបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍តាមកម្មវិធីក្នុងនៅជុំវិញពិភពលោកកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងនឹងវិលមកជួបលោកអ្ន
การในวัตถุบารังอันตรชิต RFE สมอกุลสมกรบเลีย